这样。好，哦，好，我们，嗯，马上做。对，我叫你。然后好，你盖。对。ប្រព្រឹមមកស្វាយមកស្វាយចឹងប្រព្រឹមអូវាអត់មកនេះនៅខាងនេះវាវាហេខាងនេះចឹងហេអឺអ្នកទៅគេលក់ត្រីពួកចឹងហេអឺនេះខ្លាត្រីជ្រូកព្រៃ